គម្រោងសុវត្ថិភាពចរាចរណ៍និងពិការភាពដែលគ្រប់គ្រងដោយអង្គការ Life for the World នោះមន្ត្រីសាខារួមជាមួយទីប្រឹក្សានិងយុវជនការក្បាក់ក្រហមកម្ពុជាខេត្តពោធិ៍សាត់ចំនួន10នាក់ចុះផ្សព្វផ្សាយអប់រំនិងចែកខិត្តប័ណ្ណបង្ការទប់ស្កាត់ជំងឺ COVID-19 និងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីជូនដល់ប្រជាពលរដ្ឋដើម្បីរួមចំណែកកាត់បន្ថយអត្រាគ្រោះថ្នាក់ដល់អាយុជីវិតពិការភាពនិងខូចខាតទ្រព្យសម្បត្តិនៅក្នុងទីប្រជុំជនផ្សារភូពុយស្ថិតក្នុងភូមិពោធិ៍កួយសង្កាត់លលកសក្រុងពោធិ៍សាត់នាព្រឹកថ្ងៃទី16ខែមិថុនាឆ្នាំ2020លោកព្រិលកំសួរមន្ត្រីគម្រោងសុវត្ថិភាពចរាចរណ៍និងពិការភាពសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានថ្លែងថាហានិភ័យពីការឆ្លងនៃជំងឺ COVID-19 និងបញ្ហាគ្រោះថ្នាក់ចរាចរណ៍នាពេលបច្ចុប្បន្ននេះបាននឹងកំពុងបង្កហានិភ័យដល់អាយុជីវិតមនុស្សនិងខូចខាតទ្រព្យសម្បត្តិនិងមន្សល់នៅជនពិការជាបន្ទុកដ៏ធ្ងន់មកលើក្រុមគ្រួសារនិងសង្គមជាតិទាំងមូលស្ថិតក្នុងស្ថានភាពបែបនេះសម្ដេចកតេព្រឹទ្ធមនិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក្រុមការគាំទ្រថាការពីអង្គការ Life for the World បានជំរុញឲ្យសាខាកាកបាទក្រហមកម្ពុជាគ្រប់រាជធានីខេត្តបន្តធ្វើសកម្មភាពផ្សព្វផ្សាយទាំងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនិងបញ្ហាហានិភ័យនៃជំងឺ COVID-19 ជាប្រចាំដោយភ្លៀងរលឹមតាមគ្រប់រូបភាពក្នុងទីប្រជុំជនរហូតដល់ជនបទដើម្បីឲ្យប្រជាពលរដ្ឋនិងអ្នកមានមុខរបររត់ម៉ូតូឌុបគ្រប់រូបទទួលបានយល់ដឹងនិងមានវិធានការការពារខ្លួនលោកបានលើកឡើងថាលើកនេះក៏ដូចរយៈពេលកន្លងមកក្រុមការងារនៅតែបន្តសកម្មភាពរបស់ខ្លួនជាស្ដែងនាពេលនេះបានចុះផ្សព្វផ្សាយអប់រំជួបដល់បងប្អូនប្រជាពលរដ្ឋនិងអ្នករត់ម៉ូតូឌុបនៅក្នុងទីប្រជុំជនផ្សារភូពុយដោយបានចែកជូននូវខិត្តប័ណ្ណ350សន្លឹកស្មើនឹង350នាក់បិទនិងចែកជូនចំណាំងផ្លាតលើមធ្យោបាយជាង150សន្លឹកច្បាប់ចរាចរណ៍ផ្លូវគោកថ្មីជាង250សន្លឹកនិងវិធានការរបៀបបង្ការជំងឺ COVID-19 ជាង200សន្លឹកលោកបានកត់សម្គាល់ឃើញថាការចុះផ្សព្វផ្សាយនិងចែកជូនខិត្តប័ណ្ណនាពេលនេះជាការរួមចំណែកបង្កើនការយល់ដឹងក្នុងការគោរពច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកថ្មីវិធានការការពារជំងឺ COVID-19 និងឈានទៅកាត់បន្ថយនៅគ្រោះថ្នាក់ចរាចរណ៍និងជំងឺ COVID-19 នៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចនៅក្នុងខេត្តពោធិ៍សាត់ទាំងមូលតាមរយៈនៃកម្មវិធីផ្សព្វផ្សាយនេះលោកបានអំពាវនាវដល់ប្រជាពលរដ្ឋមេត្តាបង្កើនការប្រុងប្រយ័ត្នព្រោះថាបញ្ហាគ្រោះថ្នាក់ចរាចរណ៍និងជំងឺ COVID-19 គឺជាបញ្ហាប្រឈមនិងងាយគ្រោះថ្នាក់បំផុតនៅពេលដែលយើងមិនគោរពមិនអនុវត្តទៅតាមបទបញ្ជានិងការណែនាំរបស់រាជរដ្ឋាភិបាលក្រសួងមហាផ្ទៃនិងក្រសួងសុខាភិបាល។